បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលោកឡានធូរធូរថ្លៃបាទថ្ងៃនេះខ្ញុំបាទមានឡាន Vito ពណ៌សខ្ជូតស្អាតស្អាតថ្មីមួយទៀតហើយបាទឡានផ្លាកលេខ2អសបាទផ្លាកលេខខ្ពស់សេរីឆ្នាំ99បាទផ្លាកលេខខ្ពស់ឡានស្អាតមុខក្រោយអត់មានបុកអត់មានប៉ះអីទេបាទមុខស្អាតខ្ជូតតែម្ដងមានបុកមានប៉ះអីទេបងប្អូនបាទខ្ញុំនឹងថតឲ្យបងប្អូនពីមុខពីក្រោយក្នុងក្រៅវិញមើលតែម្ដងឡាននេះគឺមិនសិនតែជាក់ជើងក្រំសាច់ដែកនៅគឺនៅស្អាតណាបងប្អូនបាទស្អាតថ្មីតែម្ដងបាទនេះផ្លាកលេខគឺ2អសបាទ2អអបាទអញ្ចឹងបាទឡាននេះគឺឆ្ងាញ់ណាបងប្អូនទិញទៅមិនបាច់ធ្វើអីទេយកទៅជីកប្រយតែម្ដងបាទឡានវាទឹមតម្លាក់ថ្មីថ្មីហ្នឹងបាទទឹមតម្លាក់ពីសកេថ្មីថ្មីអញ្ចឹងផ្លាកលេខវា2អសខ្ពស់អញ្ចឹងសម្រាប់បងប្អូនអ្នកជីកយើងដែលមានតម្រូវការចង់បានឡានគឺថ្លៃពណ៌សស្អាតនេះគឺតម្លៃត្រឹមតែ2650ដុល្លារតែប៉ុណ្ណោះបងប្អូនបាទខ្ញុំនឹងថតឲ្យបងប្អូនមើលពីឆ្លៃពីក្នុងលំអិតពីលើពីក្រោមឆ្វេងស្ដាំស្អាតអត់មានបកមានប៉ះទេបាទអញ្ចឹងខ្ញុំនឹងថតបើក lock សោឲ្យបងប្អូនមើលបាទបាទខាងមុខវាបាទសោទៅលើបាទទៅលើស្រេចទៀតតែម្ដងឡាននេះតុបតែងហើយស្អាតមានសោទៅលើមានអីសន្តិជាជើងក្រោមអីមកឆ្ងាញ់តែម្ដងណាបងប្អូនមើលអត់មានបាក់បែកកន្លែងណាទេបាទបងប្អូនខាងក្នុងខាងក្រៅនេះអែមអស់ទាស់តែម្ដងណាបាទអញ្ចឹងបងប្អូនបានឃើញហើយណារស់រាន់ឡើងមកខលតាមរយៈលេខទូរស័ព្ទដែលបងប្អូនដាក់នៅខាងលើនេះបាទបងមកមុនបានមុនបងមកក្រោយក្រោយគេគឺអត់មានឡានទេបាទពូឡានស្អាតតុបតែងហើយអស់លេងហើយមកឆ្ងាញ់ហើយអស់ហើយបងប្អូនណាយកទៅចាក់កសាំងជីកទៅតែម្ដងតម្លៃគូថ្លៃមែនទេបងប្អូនតម្លៃត្រឹមតែ2650ដុល្លារតែប៉ុណ្ណោះបងប្អូនណាបាទអញ្ចឹងខនធៀកគឺបងប្អូនថតពីមកជុំទឹះបាទកង់យ៉ាន់នៃថ្មីឆាយអស់ហើយបងប្អូនទិញទៅមិនបាច់ຕົកតែងទេទេទិញទៅជីកប្រយតែម្ដងណាអញ្ចឹងសម្រាប់បងប្អូនដែលមានម្ដងចង់បានឡានទូទៅថ្លៃជីកទៅធ្វើការចិត្តឆ្ងាយក្នុងរដូវភ្លៀងក្តៅអីគឺត្រូវមិនតែម្ដងបាទតាក់តងតាមលេខទូរស័ព្ទដែលបងប្អូនដាក់នៅខាងលើចំណងជើងនៃវីដេអូហ្នឹងបាទបងប្អូននឹងមកមុនបានមុនបាទហើយបងប្អូនដែលបានចូលមកកាន់ Channel វីដេអូមើលតាមវីដេអូការលក់ឡានរបស់បងប្អូននេះហើយកុំភ្លេចជួយ subscribe channel និងជួយដាក់រូបកណ្ដឹងដើម្បីបានទទួលព័ត៌មានថ្មីថ្មីពីការលក់ឡានពី page និង channel YouTube ចន្ទរាលក់ឡានពីបងនេះបាទអញ្ចឹងអត់មានន័យត្រូវប្រាប់បងប្អូនទេព្រោះឲ្យដូចខ្ញុំនិយាយអញ្ចឹងឡាននេះស្អាតសាច់ដែកគ្រឿងក្រោមខាប់ណែនអត់មានបុកមុខឈុតគូតខ្ចីបាទស្អាតហើយអស់ហើយទិញទៅជីកតែម្ដងមិនបានធ្វើទៀតទេបាទបងប្អូនអូខេបាទឥឡូវដោយសារតែខ្ញុំបានរៀបរាប់ហើយថតឲ្យច្បាស់ច្បាស់បងប្អូនមើលហើយអញ្ចឹងបងប្អូនអូផ្លេចបាទបើកខាងមុខបាទខាងមុខឲ្យបងប្អូនមើលតិចសិនបាទតើឡានហ្នឹងយ៉ាងម៉េចដែរអឺបងប្អូនមើលទៅបាទសាច់ដែកគឺខ្ចីអស់តោះតែម្ដងណាអត់មានបុកមានប៉ះអីកន្លែងណាទេបាទសាច់ដែកនេះបាទបងប្អូនមើលនេះធ្នឹមជូត
តែម្ដងបាទបាទនំសាច់ដែកវាមានបុកមានប៉ាំងគឺនៅចេញវិញតែម្ដងតែម៉ាស៊ីនស្ទុះសិនស្ទុះអបលេខដើរស្រុំសិនតែចាយមកអែមកអូខេបាទបាទខាងក្រោយមួយទៀតបាទអូខេបាទខាងក្រោយបងប្អូនលើមួយទៀតហើយចា៎បាទក្រោយមួយទៀតអូបាទជាសាយបងប្អូនឲ្យសារណានេះអឺបងអូនបើកខាងក្រោយវាម្នាក់ឯងវាតែមកទៅទៅអឺជួយបើកក្រោយបងតិចមើលក្រោយក្រោយចេញញញហ្មងអត់មានបុកមានប៉ះទេបាទស្អាតបងបងប្អូនមកមកមុនបានមុនហ្នឹងអូខេគុំចានបងប្អូនសម្រាប់ការទស្សនាវីដេអូនេះការអស់លោកឡានទូផ្លៃពីចន្ទរាលោកឡានទូផ្លៃនិងផេកចន្ទរាលោកឡាននេះគុំផ្លិចជួយ like ជួយ share និង subscribe ចំណែកបងប្អូនដើម្បីទទួលបានឡានមុនគេថ្មីថ្មីបាទអរគុណចឹងអរគុណច្រើនបងប្អូនសម្រាប់ការចូលទស្សនាវីដេអូនេះបាទអរគុណចឹងសូមជម្រាបលាបាទ